គុំកាន់វគ្គទី2បាទនៃកម្មវិធីកំណត់រាបាទប្រិមិត្តយើងខ្ញុំសំខាន់តែពីតោដែរដែលពងជាប់ព័ត៌មានយើងកាត់ទៅផ្សាយពាណិជ្ជកម្មដោយសារធ្វើម៉េចព្រោះគ្មានពាណិជ្ជកម្មក៏មិនមានកម្មវិធីព័ត៌មានដែរត្រូវបានត្រូវគ្រប់ម្ចាស់អបចំកម្មវិធីតាមពេលមកឲ្យទៀងទាត់ឲ្យគាត់ណាបាទអញ្ចឹងទេលោកចតាតែយើងវគ្គទី2យើងមានអីបន្តទៀតបាទបាទនៅវគ្គទី2នេះគឺនៅចិត្តបកកោយនៅយើងនេះតែម្ដងបាទខ្ញុំសូមជូនរឿងតែម្ដងដើម្បីកុំឲ្យប្រិមិត្តរងចាំបាទបាទចំណងជើងដាក់ថាលបែងហ្គេមមានដូចម្រាមដៃនៅសង្កាត់ស្រះចោបបាទមេប៉ូលីសប៉ោះថាអត់អត់ឃើញមានអត់មានណាបាទប៉ុន្តែប្រជាពលរដ្ឋគាត់រាយការណ៍មកថាមានច្រើនណាស់ប៉ុន្តែបែរជាលោកមេប៉ោះថាអត់មានបាទបាទភ្នាក់ងារទូរទស្សន៍ TNM ប្រចាំខណ្ឌដូនពេញបានរាយការណ៍មកថានៅខាងក្រោយមណ្ឌលសុខភាពខណ្ឌដូនពេញគឺនៅក្នុងផ្សារឯកជន Plaza សង្កាត់ស្រះចោបមានលបែងហ្គេមបាញ់ត្រីនិងលបែងហ្គេមបៀជាច្រើនទូដែលគេបើកលេងចាប់ពីព្រឹករហូតដល់យប់បាទក្នុងមួយថ្ងៃគេលេង3ដងគឺពេលព្រឹកពេលថ្ងៃនិងពេលយប់ភ្នាក់ងារទូទស្សន៍ TNM ម្នាក់ទៀតបានរាយការណ៍មកដែរថានៅភូមិ3ផ្លូវរទេះភ្លើងក្នុងសង្កាត់ស្រះចោបនេះក៏មានផ្ទះបើកហ្គេម5កន្លែងទៀតភាគច្រើនលបែងហ្គេមបាញ់ត្រីបាទប្រភពព័ត៌មានបានឲ្យ TNM ដឹងថាម្ចាស់ហ្គេមនៅក្នុងផ្សារ Plaza បានចំណាយថវិកាយ៉ាងតិច1ខែ5000ដុល្លារទៅលើសមាជិកនិងអាជ្ញាធរពាក់ព័ន្ធទើបគេបើកលេងបានរាប់ខែរាប់ឆ្នាំដោយមិនគ្មានការបង្ក្រាបនោះឯងជុំវិញព័ត៌មាននេះការិយាល័យកណ្ដាលទូទស្សន៍ TNM បានទូរស័ព្ទសួរលោកកាន់វណ្ណៈមេនគរបាលប៉ោះស្រះចោដើម្បីសុំការបកស្រាយដោយលោកបានបញ្យល់ថាចាំគាត់ឲ្យកូនចៅចុះទៅមើលសិនបន្ទាប់មកទៀតលោកក៏បានបញ្ជាក់ថាគាត់បានចុះទៅមើលហើយតែអត់ឃើញគេលេងទេក្រែងគេលួចលេងបានជាលោកមើលមិនឃើញដូច្នេះសូមប្រិយមិត្តបន្តិចទៀតនឹងស្ដាប់ប្រសាសន៍របស់គាត់ថាតើគាត់បកស្រាយយ៉ាងម៉េចមកដល់ទូទស្សន៍ TNM បញ្ហានេះសូមលោកអធិការនគរបាលខណ្ឌក៏ដូចជាលោកអភិបាលខណ្ឌមេតាចុះទៅមើលផងដើម្បីរឹតបន្តឹងនៅគោលនយោបាយភូមិសកាត់មានសវត្ថិភាពទាំង9ចំណុចរបស់ក្រសួងមហាផ្ទៃប្រជាពលរដ្ឋនិយាយថាគេឧស្សាហ៍ឃើញលោកមេប៉ោះនិងមន្ត្រីនគរបាលប៉ោះចុះទៅម្ដុំកន្លែងហ្គេមនោះជាញឹកញាប់ប៉ុន្តែហេតុអ្វីបានជាអស់លោកថាមើលមិនឃើញរឿងនេះมันអាចយកដៃទៅបាំងថ្ងៃបានទេបាទបើអស់លោកបានដឹងបានឮហើយមេតាចុះទៅបិទជិះវៀងមានការរិះគន់ថាអស់លោកជាប់ពាក់ព័ន្ធនៅក្នុងរឿងมันបង្ក្រាបលបែងនេះបាទអញ្ចឹងបញ្ហាលបែងហ្គេមនេះគឺជាគ្រោះថ្នាក់បំផុតកាលពីលោកគួរចម្រើននៅអភិបាលខណ្ឌហ្នឹងគឺលោកបង្ក្រាបបានរហូតបាទប៉ុន្តែឥឡូវនេះមកដល់លោកសុកពេញវុតបាទលបែងហ្គេមហាក់បីដូចជាកម្រើកឡើងវិញបាទហើយរួមទាំងលោកមេប៉ោះទៀតដែលគាត់ថាគាត់អត់បានឃើញអត់បានមើលអត់ឃើញផងបាទអញ្ចឹងសូមឲ្យសហការីមេតាចាក់សំឡេងរបស់លោកមេប៉ោះឲ្យប្រជាជនស្ដាប់តិចមើលបាទលោកឈ្មោះអីមេប៉ោះគាត់ឈ្មោះកាន់វណ្ណៈកាន់វណ្ណៈមេប៉ោះស្រះចោណាមេប៉ោះស្រះចោបាទបាទហៅលោកវណ្ណៈបាទបាទបាទខ្ញុំនាយកទូទស្សន៍ TNM បាទបាទបាទមិនបងចេះខ្ញុំចង់ជម្រាប
ដំណឹងទៅលោកតិចឬក៏លោកបានដឹងហើយតាមមើលទៅព្រោះពីបញ្ហាលបែងហ្គេមបៀនិងលបែងស្ទូចត្រីនៅក្នុងផ្សារផ្លាហ្សានៅក្នុងផ្សារផ្លាហ្សាបាទនៅខាងក្រោយអានោះនៅខាងក្រោយមណ្ឌលសុខភាពខណ្ឌដូនពេញយើងហ្នឹងណាចឹងហ่ะបាទមើលខ្ញុំឲ្យកម្លាំងទៅមើលមើលខ្ញុំទៅមើលឬអត់ដែលឃើញសោះអូមានគេនិយាយប្រាប់ខ្ញុំថាអាហ្គេមស្ទូចត្រីហ្នឹងអាហ្នឹងប្រហែលជា6ទូទេហើយហ្គេមបៀនោះប្រហែលជា20ទូនៅក្នុងផ្សារហ្នឹងនៅក្នុងផ្សារហ្នឹងហ៎បាទខ្ញុំទៅមើលមើលនេះខ្ញុំទៅទៅទទួលបានព័ត៌មានពីភ្នាក់ងាររបស់ខ្ញុំគេផ្ញើរូបភាពមកអស់ហើយចឹងណាបាទបងបាទបាទព្រោះតែមានរូបភាពបានតែមានហើយលោកវណ្ណៈបាទបាទបាទខ្ញុំនាយកទូទស្សន៍ TNM បាទបាទបាទបងមិត្តបងចេះខ្ញុំចង់ជម្រាបដំណឹងទៅលោកតិចឬក៏លោកបានដឹងហើយតាមមើលទៅព្រោះពីបញ្ហាលបែងហ្គេមបៀនិងលបែងស្ទូចត្រីនៅក្នុងផ្សារផ្លាហ្សានៅក្នុងផ្សារផ្លាហ្សាបាទនៅខាងក្រោយអានោះនៅខាងក្រោយមណ្ឌលសុខភាពខណ្ឌដូនពេញយើងហ្នឹងណាចឹងហ่ะបាទមើលខ្ញុំឲ្យកម្លាំងទៅមើលមើលខ្ញុំទៅមើលឬអត់ដែលឃើញសោះអូមានគេនិយាយប្រាប់ខ្ញុំថាអាហ្គេមស្ទូចត្រីហ្នឹងអាហ្នឹងប្រហែលជា6ទូទេហើយហ្គេមបៀបាទមិនដែរលោកចម្រុងសំលេងលោកមានក៏បាក់ប៉ុះបាទប្រហែលជាគាត់អត់ទាន់ដឹងណាដោយចិត្តតាហើយយើងមិនដឹងថាយ៉ាងម៉េចដែរបាទពួកសមត្ថកិច្ចនគរបាលរដ្ឋបាលនេះគឺថានៅគៀកជាមួយប្រជាពលរដ្ឋណាបាទបាទនៅគៀកជាមួយប្រជាពលរដ្ឋបាទអញ្ចឹងពាក់ព័ន្ធនឹងភូមិប្រកាសមានសុវត្ថិភាពភូមិគុំសុវត្ថិភាពនេះបាទគឺអ្នកចូលរួមក្នុងការបកក្រាបបាទក្នុងការទប់ស្កាត់ទប់ស្កាត់បទល្មើសទាំងហ្នឹងគឺប៉ុស្តិ៍នគរបាលរដ្ឋបាលគឺឈានមុខគេបាទបាទទី1បើសិនជាលបែងបទល្មើសច្រើនពេកនៅក្នុងសង្កាត់ក្នុងមូលដ្ឋានរបស់ខ្លួនកូនកងតើការដឹកនាំរបស់យើងអសមត្ថភាពឬបែបណាបាទអានេះចំណុចមួយដែលយើងជាសំណួរបាទលោកអៃដាមនាយដាមសរិយជួនសវណ្ណក៏លោកតែងលើកឡើងដែរបើសិនជាបាត់ល្មើសកើតនៅទឹកដីរបស់ខ្លួនហើយខ្លួនមិនដឹងមិនបានមកក្រាបហើយថ្នាក់ខាងលើមកមកក្រាបតែ2 3ដងគឺថាដកបញ្ឈរជើងហើយគឺដកចេញពីទូនទីហើយអាហ្នឹងគឺអ្វីដែលថ្នាក់នាំស្នងការរាជធានីបំពេញលោកបាត់មានប្រសាសន៍បាទចំណុចទាំងអស់ហ្នឹងដែលយើងប្រោតសំខាន់លើភូមិឃុំសវត្ថិភាពភាសាអីអង្គើឆក់អំពើលួចអំពើចោរកម្មវាកើតឡើងពីលបែងពីលាវាសាអស់នេះបាទបាទសិស្សសាលាមកពីសាលាមិនបានទៅរៀនសូត្រទេបាទមកលេងលបែងអស់ហ្នឹងយកលុយពីផ្ទះមកប្រាប់ម៉ែឪថាទៅសាលារៀនអត់បានទៅទេហើយអនាគតខ្លាចជាអ្នកដែលមិនមែនខ្លាចជាតាពាំងស្នោរស្័យទេគឺថាតាពាំងស្អុយរលួយតាពាំងក្រិនទៅវិញបាទអាហ្នឹងចុយអស់ហ្នឹងហើយដែលយើងត្រូវមើលឃើញអំពីសមត្ថភាពនៃការទប់ស្កាត់បទល្មើសរបស់ប៉ុស្តិ៍នគរបាលរដ្ឋបាលបាទណាអ្នកអរគុណលោកចម្រុងតាមពិតយើងជាទៅគៀកបង្កោចិត្តនៅបាត់ល្មើសហ្នឹងបាទបាទអញ្ចឹងអស់លោកមិនគួរប្រើពាក្យមួយថាចាំឲ្យមន្ត្រីចុះទៅមើលរឿងនេះខ្ញុំដឹងលោកវណ្ណៈលោកមិនបាច់លាក់ខ្ញុំទេព្រោះថា TNM មាននៅគ្រប់កន្លែងទាំងអស់ខ្ញុំសួរបញ្ជាក់ពីលោកដែលខ្ញុំចង់ដឹងចិត្តលោកទេតាមពិតខ្ញុំដឹងថាលោកលាក់ហើយបាទអញ្ចឹងសូមឲ្យសហការីមេតាចាក់សម្លេងរបស់គាត់វគ្គទី2ដែលគាត់បានផ្ដល់ចម្លើយមកវិញបាទបាទបងទេបាទអាឡូអាឡូជំរាបសួរលោកវណ្ណៈខ្ញុំឲ្យកូនចៅខ្ញុំទៅមើលឲ្យខ្ញុំទៅមើលផ្ទាល់ខ្លួនឯងវាអត់មានទេអញ្ចឹងបានបាទហើយវាអាចមាន
យើងមិនថាមិនអត់ទេណាវាអាចមានយុបអាធ្លាតអីវាលោបលាក់អីអាហ្នឹងយើងមិនដឹងតែបើថាពេលថ្ងៃខ្ញុំឲ្យកូនចៅខ្ញុំទៅមើលអត់ទេខ្ញុំទៅមើលកូនខ្ញុំថ្ងៃមិញក៏អត់ដែរបាទអឺនឹងគឺជាខ្ញុំទៅលោឡាបាទនឹងគឺជាសម្ដីរបស់លោកប៉ុន្តែខាងភ្នាក់ងាររបស់ខ្ញុំគេរាយការណ៍មកគឺគេលេងនៅពេលថ្ងៃពេលល្ងាចនិងពេលយប់ណាលោកអញ្ចឹងហើយបាទពេលថ្ងៃល្ងាចនិងយប់ប្រមាណមួយទៀតដែលថាហ្នឹងហើយបន្ទាប់ពីនឹងចោះខ្ញុំសូមជូនព័ត៌មានមួយទៀតនៅភូមិ3ភូមិ3គឺក្នុងសង្កាត់របស់លោកដែរមិនអញ្ចឹងណាអើហ្នឹងហើយហ្នឹងហើយភូមិ3សង្កាត់ស្រះចោះបាទកូនចៅខ្ញុំបានរាយការណ៍មកថាមាន5កន្លែងទៀតនៅកន្លែងនោះ5កន្លែងទៀតមានអីទៀតហ្នឹងគេផ្ញើទាំងរូបភាពផ្ញើទាំងអីមកទៅអស់ហើយអញ្ចឹងបាទខ្ញុំចង់បានលេខលោកតាំងពីទេអើណាខ្ញុំពងមកបាទឃើញទេលោកចម្រុងបាទគាត់ថាគាត់ចោះទៅមើលហើយតែអត់ឃើញបាទមិនដឹងជីលោកយកភ្នែកហ្នឹងទៅមើលនៅតំបន់ណាទេបានជាលោកថាមើលមិនឃើញបាទអាហ្នឹងជារឿងរបស់លោកចោះហើយអញ្ចឹងបញ្ហានេះសូមឲ្យលោកនៅអធិការនគរបាលខណ្ឌដូនពេញបាទលោកមើលមន្ត្រីរបស់លោកផងមើលថារឿងអីបានគាត់មើលមិនឃើញកន្លែងហ្គេមនៅក្នុង Plaza ហ្នឹងបាទបាទផ្សារ Plaza ហើយលោកកុំលាក់ខ្ញុំកុំលាក់ TNM សូមបីតាមេសន្តិសុខឬម្ចាស់ហ្គេមហ្នឹងបាទក៏គាត់ថាមានដែរបាទបាទគាត់និយាយថាគាត់បើកមែននៅក្នុងផ្សារហ្នឹងបាទហើយគាត់សុំឲ្យខ្ញុំមិនផ្សាយបាទខ្ញុំថាអត់ទេខ្ញុំត្រូវតែផ្សាយព្រោះថាបើសិនជាលោកមិនឲ្យខ្ញុំផ្សាយសុំឲ្យលោកដូរចេញទៅកន្លែងណាទៅបាទបាទបើសិនជាលោកនៅតែបើកហ្គេមនៅកន្លែងនោះគឺខ្ញុំនៅតែផ្សាយអញ្ចឹងព្រោះថាល្បែងនេះធ្វើឲ្យសោះបាទបាទខិច2សាលាបាទបាទធ្វើឲ្យក្រុមគ្រួសារមួយចំនួនអន្តរាយបាទបាទព្រោះដោយសារល្បែងអញ្ចឹងខ្ញុំមិនអាចថាមិនផ្សាយទេអញ្ចឹងបើសិនជាលោកបានឃើញបានឮហើយលោកអាចដោទីតាំងទៅហើយបើសិនជាលោកមិនដោគឺសហការីរបស់ខ្ញុំនឹងចុះទៅផ្សាយជាប្រចាំបាទដោយមិនអនុញ្ញាតឲ្យមានការបើកលបែងស៊ីសងពីលីអាវ៉ាសៃអញ្ចឹងតទៀតទេព្រោះសិស្សសាលាបានកិច្ចសាលាច្រើនណាស់ហើយទៅពពកពពួននៅក្នុងនោះបាទនេះគឺបញ្ហាហ្គេមបាទបាទលោកចម្រុងលោកដឹងមិនទេបន្ទាប់មកគឺខ្ញុំបានសួរបញ្ហានេះទៅដល់សុកពេញវុតបាទដែលគាត់ក្នុងនាមជាអភិបាលខណ្ឌដូនពេញបាទដោយលោកបានបកស្រាយបញ្ហានឹងមួយចំនួនប៉ុន្តែលោកធម្មតាទេអាជ្ញាធរខណ្ឌមួយទាំងមូលបើសិនជាមន្ត្រីថ្នាក់ក្រោមមិនរីកាលោកក៏មិនដឹងដែរបាទអញ្ចឹងខ្ញុំបានរីកាទៅលោកហើយដោយលោកបានសន្យាថាចាំមើលគាត់ឲ្យមន្ត្រីរបស់គាត់ឬក៏គាត់ចាំសួរនាំទៅមើលតើមានមែនអត់អញ្ចឹងណាបាទបាទអញ្ចឹងសូមឲ្យសហការីបងយើងបាទចាក់សម្ដីរបស់លោកអភិបាលបន្តិចមើលបាទទូបាទលោកវុតជំរាបសួរខ្ញុំសុជិតាលោកវុតបាទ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 ហ្នឹងហើយខ្ញុំខលពីទូទស្សន៍ TNM ទៅលោកវុតបាទបាទបងបាទបាទចេះចង់ជំរាបសួរទៅលោកវុតតិចមានបានជ្រាបពីបញ្ហាមានគេបើកលបែងហ្គេមនៅក្នុងផ្សារ Plaza អត់នោះ Plaza ណាចុះបង Plaza នៅខាងក្រោយមជ្ឈមណ្ឌលសុខភាពនៅខណ្ឌដូនពេញហ្នឹងណាអត់ដឹងបងបងបាទនៅក្នុងផ្សារហ្នឹងគឺមានបើកលបែងហ្គេមបាញ់ត្រីហើយលបែងបៀហ្គេមបៀណាបាទច្រើនមែនទែនបាទហើយកំពុងតែលេងគឺគេលេងពេលថ្ងៃពេលយប់បាទហើយពេលព្រឹកមិនទៅមិនបានទេអញ្ចឹងណាចាំមើលខ្ញុំឲ្យគេឆែកមើលបងហ្នឹងហើយនេះភ្នាក់ងារខ្ញុំគាត់រៀបការមកហើយគាត់មានទាំងរូបភាពរូបអីអញ្ចឹងណាលោកណាបាទបាទបាទហើយខ្ញុំសួរទៅខាងលោកមេប៉ុសដែរលោកមេប៉ុសស្រះចោគាត់ថាគាត់អត់បានដឹងទេអត់បានឃើញគេលេងទេអញ្ចឹងណា
មិនដេកមិនដេកជីគាត់យល់យ៉ាងម៉េចទេប៉ុន្តែភ្នាក់ងារខ្ញុំគេបានថតទាំងរូបភាពនឹងមកទីផងអញ្ចឹងណាបាទហើយសំបីតាខាងសន្តិសុខផ្សារ Plaza ហ្នឹងក៏គាត់ទទួលស្គាល់ថាមានលបែងនៅក្នុងហ្នឹងដែរអញ្ចឹងណាប៉ុន្តែជួនណាអាចទេបើអាចជិះលេងដូរដូចជាតុកតាដូចជាសម្ភារៈវត្ថុអនុស្សាវរីយ៍អឺភ្នាល់ដាក់លុយហ្មងលោកបាទបាទហ្នឹងខ្ញុំចង់ជម្រាបលោកអញ្ចឹងឯងបើភ្នាល់ដាក់ខ្ញុំសង្ឃឹមថាលោកវុឌ្ឍធ្វើកិច្ចការហ្នឹងឯងព្រោះមេប៉ុសគេកំពុងតែព្យាយាមលះអីអញ្ចឹងណាបាទបាទបាទអរគុណបាទនេះគឺជាប្រសាសន៍របស់លោកអាបាខាន់ដុតពេញខ្ញុំមិនថាអីលោកទេព្រោះថាធម្មតាបើមន្ត្រីថ្នាក់ក្រោមនាំគ្នាបិទបាំងហើយលោកមិនដឹងទេបាទលើកលែងតែលោកមានកិច្ចភ្នាក់ងារសម្ងាត់របស់លោកបន្ថែមមើលទៅលើទៀតទើបអាចដឹងរឿងនេះអញ្ចឹងសូមអរគុណលោកអភិបាលហើយរហូតមកដល់ពេលនេះមិនដឹងជាលោកបានបញ្ជាទៅឲ្យបិទឬក៏នៅទេបាទអញ្ចឹងបើសិនជាម្ចាស់លបែងហ្គេមហ្នឹងបានឃើញបានឮហើយមេត្តាបញ្ឈប់ទៅបាទកុំឲ្យអាជ្ញាធរសមត្ថកិច្ចចុះទៅបិទទាន់ខ្មាស់គេបាទចឹងទេយើងមានអីទៀតទេគាត់ថាសំខាន់សំណូមពរថាទីណាមានលបែងទីនោះគឺថាមានអំពើចោរកម្មលួចឆក់ប្លន់ហើយបាទអញ្ចឹងស្នើសុំសមត្ថកិច្ចមានវិធានការក្តៅគឺថាបង្ក្រាបឲ្យបិទជាបន្តទៅបាទព្រោះថាប៉ះពាល់ដល់ប្រជាពលរដ្ឋពិសេសសិស្សសាមសិស្សនឹងមានបានរៀនសូត្រទេហើយអាលបែងភ្នាល់នេះកើតគេហៅថាអំបាយមុខបាទมันមានបើយើងមិនចង់ឲ្យមានភាពអនាធបត័យទេបិទចោលទៅបាទចប់រឿងហើយហើយវាត្រូវនឹងគោលនយោបាយភូមិឃុំមានសវត្ថិភាពរបស់ក្រសួងមហាផ្ទៃទៅទៀតបាទបើយើងអត់បញ្ហាអស់នឹងទេអាហ្នឹងបញ្ហាថ្ងៃក្រោយកើតឡើងវាកើននៃបទល្មើសផ្សេងៗអាហ្នឹងក៏បន្ទោសបាទទៅបាយនឹងហើយពួកអ្នកបកកើតលបែងគាត់ដឹងឲ្យប្រាក់ចំណេញទេបាទបាទតែអ្នករងគ្រោះគឺប្រជាពលរដ្ឋបាទអ្នករងគ្រោះគឺសិស្សសានុសិស្សអ្នករងគ្រោះគឺអ្នកដែលមកប្រព្រឹត្តលបែងហ្នឹងបាទអស់លុយអស់កាក់ហើយវាត្រូវទៅអូកើតនៅកំណត់មួយផ្សេងទៀតថាអេអញអស់លុយហើយបាទដបងបងលួចម៉ែឪអញសិនបាទដបងលួចបងប្អូនអញសិនអស់លួចម៉ែឪបងប្អូនចូលដល់លួចអ្នកក្រៅបាទហ្នឹងហើយទាញខ្លួនឯងទៅជាមនុស្សដែលដើរផ្លូវខុសបាទមិនងាយកែទេបាទមនុស្សម្នាក់តបងមកដើរផ្លូវល្អតបងមកដើរល្អហ្នឹងគឺថាត្រឹមត្រូវមិនងាយទេអញ្ចឹងទៅដើរផ្លូវអាក្រក់តាន់ទីគឺគេថាយើងអាក្រក់ហើយបាទអញ្ចឹងសូមតាបិទទៅដើម្បីជួយដល់ជនរងគ្រោះជាច្រើនជួយដល់សិស្សសាមសិស្សជាច្រើនទៀតឲ្យគាត់ដើរទៅនៅផ្លូវល្អគាត់មិនប្រព្រឹត្តលបាយស៊ីសោះពីលីអវ៉ាសែនេះបាទអរគុណបាទបាទបាទ